ព្រឹត្តិការ2017បានកើតឡើងដល់អញ្ចឹងទៅអត់បានធ្វើតាមទេប៉ុន្តែលោកសំរៀងស៊ីក៏បានចុះទៅយនហោះភ្លាមលោកសំរៀងស៊ីអឺ propose បានស្នើឡើងថឹងគិតផ្លាស់ផែនទីទៅដើម្បីឲ្យវាងាយស្រួលដល់លោកហ៊ុនសែនក្នុងការធ្វើបន្លាស់ផែនទីតាមបណ្ដោយព្រំដែនកម្ពុជាយេកណាមកាលនោះណាអាហ្នឹងមួយមួយទៀតគឺរល់ពេលដែលបានត្រូវ លោកសំរងស៊ីអញ្ជើញទៅព្រំដែនទៅបង្កនៅបាតុភិបនានាក៏លោកសំរងស៊ីមិនដែលកាន់ផែនទីមិនដែលធ្វើការសិក្សាមិនដែលធ្វើកំណត់ហើយរាល់ពេលក្រុមប៉គាត់នាំគ្នាកក្រឹកក្កេងទៅព្រំដែនគឺគ្រាន់តែចាក់ចម្រៀងយកពិរោះទៅស្រែកកក្រឹកក្កេងបង្ក អ <imit> ើៗៗនៅរូបភាពប៉ុន្តែឲ្យសិក្សាអំពីរឿងពោលនភៀបដែរដៃក៏អត់បានហើយចំណែកការនិយាយស្ដីនៅពេលថ្មីថ្មីនេះដូចជានិយាយថាហ៊ុនសែនបានប្រកួតកោះត្រលឲ្យទៅយួនអីហ្នឹងគឺរឿងហ្នឹងជារឿងដែលលោកសំរងស៊ីនិយាយអត់មានមូលដ្ឋានហើយរឿងដែលថាកម្ពុជានៅ របកត្រលនឹងជាជាដែនដីរបស់ខ្មែរអីហ្នឹងក៏មិនច្បាស់លាស់រឿងហ្នឹងណាដូច្នេះហើយបង្ហាញឲ្យឃើញថាទាំងបីតែតំណែងទំនងរបស់លោកសំរាំងស៊ីជាមួយនឹងគណៈកម្មាធិការព្រំដែនកម្ពុជានៅស្រុកបារាំងក៏មិនច្បាស់លាស់រឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីក៏លោកសំរាំងស៊ីមិនច្បាស់លាស់អញ្ចឹង វាហាក់ដូចជាបង្កើតបានទស្សនវិជ្ជាមួយថាលោកសំរៀងស៊ីក្រំតែប្រើរ៉េទូរិកគឺសំនូនវោហាសាសនយោបាយដែលអត់ឆ្លោះបញ្ចាំងអំពីសកម្មភាពនិងចេតនាពិតនៃនយោបាយទេអញ្ចឹងទូអង្គហ៊ុនសែនហើយនិងទូអង្គសំរៀងស៊ីនេះលែងឆោចលើវាសនានិងអាយុជីវិត និងផលប្រយោជន៍របស់ប្រជាជននិងប្រជាពលរដ្ឋខ្មែរ